ស៊ើបការសម្ងាត់របស់អ៊ុយក្រែនម្នាក់បានទម្លាយឲ្យដឹងថាកូរ៉េខាងជើងបានបញ្ជូនកងទ័ពមីស៊ីលនិងអាវុធធុនធ្ងន់ជាច្រើនប្រភេទទៀតដើម្បីគ្រប់គ្រងសង្គ្រាមរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនហើយនេះអាចចាត់ទុកថាជាលើកទី1ដែរគិតពីទសវត្សរ៍ឆ្នាំ1950មកក្នុងពេលរបបកុម្មុយនីសមួយនេះហក់ចូលក្នុងសង្គ្រាមទ្រង់ទ្រាយដ៏ធំរបស់ខ្លួនមន្ត្រីនៃទីភ្នាក់ងារស៊ើបការយោធារបស់អ៊ុយក្រែនបានឲ្យដឹងថាអង្គភាពមីស៊ីរបស់កូរ៉េខាងជើងមួយបានចាប់ផ្ដើមដាក់ពង្រាយទៅកាន់ភាគខាងលិចនៃប្រទេសរុស្ស៊ីហើយនឹងបំពាក់ដោយមីស៊ីលប៉ាឡីស្ទិករហូតដល់120គ្រាប់និងឧបករណ៍បាញ់មីស៊ីល6គ្រឿងបន្ថែមទៀតសម្រាប់វាយប្រហារលើអ៊ុយក្រែនមន្ត្រីរូបនោះបានបញ្ជាក់ថាអង្គភាពនេះមានបុគ្គលិកកូរ៉េខាងជើងប្រមាណ90នាក់ហើយត្រូវបានរំពឹងថានឹងមានមូលដ្ឋាននៅតំបន់រ៉ូវណេសដែលតំបន់រ៉ូវណេសនេះស្ថិតនៅភាគខាងត្បូងប្រទេសរុស្ស៊ីនិងជិតព្រំដែនរបស់អ៊ុយក្រែនតំបន់នេះជារឿយៗងាយរងគ្រោះនឹងការប្រកាសភាពអាសន្នជាញឹកញាប់នៅពេលណាមានការវាយប្រហារដោយដ្រូនក្នុងអំឡុងពេលសង្គ្រាមរុស្ស៊ីអ៊ុយក្រែនកន្លងទៅនេះប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡិនស្គីបាននិយាយកាលពីខែកក្កដាថារុស្ស៊ីចង់នាំយកកងទ័ពកូរ៉េខាងជើងបន្ថែម30000នាក់ទៀតលើកម្លាំងយោធារបស់ពួកគេដែលមានស្រាប់ហើយកំពុងរៀបចំទីតាំងនៅតំបន់វ៉ូរ៉ូណេសដើម្បីទទួលពួកគេកាសែត Reuters បានរាយការណ៍ពីការវាយតម្លៃដំបូងរបស់អ៊ុយក្រែនពីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងដែលពួកគេបានប៉ាន់ប្រមាណថាយោធារបស់កូរ៉េខាងជើងបានដាក់ពង្រាយនៅចុងឆ្នាំ2024មានកងទ័ពចន្លោះពី10000ទៅ12000នាក់ទន្ទឹមនឹងនេះកាលពីខែមករាឆ្នាំ2025ឯកអគ្គរដ្ឋទូតរងរបស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបាននិយាយថាមានទាហានកូរ៉េខាងជើងលើសពី12000នាក់ស្ថិតនៅក្នុងប្រទេសរុស្ស៊ីមិនតែប៉ុណ្ណោះការប៉ាន់ប្រមាណរបស់អ៊ុយក្រែននិងកូរ៉េខាងត្បូងបានឲ្យដឹងថាចំនួនកងទ័ពនៅតំបន់ខឺរបស់រុស្ស៊ីមានយ៉ាងហោចណាស់ក៏ចន្លោះពី14000ទៅ15000នាក់ដែរក្រៅពីនេះត្រឹមតែខែកក្កដានេះនៅមានកងទ័ពកូរ៉េខាងជើងប្រមាណ9500នាក់កំពុងឈរជើងនៅក្នុងតំបន់ខឺក៏ប៉ុន្តែក្រុមយោធាស៊ីឈ្នួលរបស់កូរ៉េខាងជើងនេះប្រហែលនៅមិនទាន់បានចូលរួមដោយផ្ទាល់ក្នុងប្រតិបត្តិការប្រឆាំងនឹងអ៊ុយក្រែននេះនៅឡើយនោះទេកាសែតបានរាយការណ៍ថាទាំងរុស្ស៊ីនិងកូរ៉េខាងជើងធ្លាប់បានបញ្ជាក់កាលពីខែមេសាឆ្នាំ2025ថាកងទ័ពកូរ៉េខាងជើងបានចូលរួមប្រយុទ្ធជាមួយកងទ័ពរុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែននេះនៅតំបន់ខឺពិតប្រាកដមែនហើយមេបញ្ជាការយោធាជាន់ខ្ពស់របស់រុស្ស៊ីធ្លាប់សរសើរមិនដាច់ពីមាត់ពីតួនាទីរបស់ពួកគេបន្ទាប់ពីទីក្រុងមូស្គូបានអះអាងថាបានដណ្ដើមយកទឹកដីក្នុងតំបន់ខឺមកវិញខណៈដែលទីក្រុងព្យុងយ៉ាងបាននិយាយថាការបញ្ជូនកងទ័ពនេះធ្វើឡើងតាមបទបញ្ជារបស់មេដឹកនាំគីមចុងអ៊ុនបើតាមកាសែត Reuters កាលពីខែមិថុនាឆ្នាំ2025លេខាធិការក្រុមប្រឹក្សាសន្តិសុខរបស់រុស្ស៊ីលោកសេហ្គេយូស្កូបាននិយាយថាកូរ៉េខាងជើងបានបញ្ជូនកងវិស្វករដោះមីន1000នាក់និងកងកម្លាំងយោធា5000នាក់ទៅកាន់តំបន់ខឺដើម្បីបោសសម្អាតមីននិងជួយស្ដារហេដ្ឋារចនាសម្ព័ន្ធដែលរងការខូចខាតដោយការប្រយុទ្ធជាមួយនឹងអ៊ុយក្រែនចំនួននេះមិនស្ថិតនៅក្នុងតួលេខដែលបានបញ្ជូនមកមុននឹងពេលក្រោយៗទៀតនោះទេដូច្នេះបើតាមការប៉ាន់ប្រមាណរបស់ទីភ្នាក់ងារអន្តរជាតិបានវាយតម្លៃថាតួលេខពិតប្រាកដរបស់យោធាស៊ីឈ្នួលកូរ៉េខាងជើងឲ្យរុស្ស៊ីនេះអាចមានទំហំខ្ទង់សែនអ្នកទៅហើយប្រឆាំងនឹងអ៊ុយក្រែននៅក្នុងខែមិថុនាដដែលសមាជិកសភាកូរ៉េខាងត្បូងដោយដកស្រង់របាយការណ៍សង្ខេបរបស់ទីភ្នាក់ងារស៊ើបការជាតិបាននិយាយថាកូរ៉េខាងជើងហាក់ដូចជាបានចាប់ផ្ដើមជ្រើសរើសបុគ្គលិកសម្រាប់ត្រៀមបញ្ជូនបន្ថែមទៅកាន់រុស្ស៊ីនៅចំពេលដែលទីក្រុងព្យុងយ៉ាងសន្យាបន្តផ្គត់ផ្គង់គ្រាប់កាំភ្លើងធំនិងមីស៊ីលឲ្យរុស្ស៊ីជាថ្នូរនឹងកិច្ចការប្រតិបត្តិការសេដ្ឋកិច្ចនិងជំនួយបច្ចេកទេសតែរហូតមកដល់នឹងពេលនេះនៅមិនទាន់ច្បាស់លាស់ថាវិស្វករអ្នកដោះមីននិងកងទ័ពបន្ថែមប៉ុន្មានអ្នកបានទៅដល់រុស្ស៊ីថាតើពួកគេត្រូវបានប្រើប្រាស់ក្នុងទូរទីជាអ្នកប្រយុទ្ធឬក៏អត់នោះទេដោយឡែកការវាយតម្លៃរបស់អ៊ុយក្រែននិងប្រភពឯករាជ្យវិញឲ្យដឹងថាកូរ៉េខាងជើងបានផ្គត់ផ្គង់ឲ្យរុស្ស៊ីនៅគ្រាប់កាំភ្លើងធំនិងគ្រាប់កាំភ្លើងត្បាល់រាប់លានគ្រាប់ព្រមទាំងមីស៊ីលប៉ាឡេស្ទិកកាំភ្លើងធំរយៈចម្ងាយឆ្ងាយនិងប្រព័ន្ធបាញ់រ៉ុកែតជាច្រើនគ្រាប់ទៀតដើម្បីគាំទ្រដល់ការឈ្លានពានរបស់រុស្ស៊ីនេះ។